យជួបជាមួយនឹងខ្ញុំនារីតាជាថ្មីណាចា៎តើលោកអ្នកកំពុងតែជួបបញ្ហាលើសគីឡូមែនដែរឬទេហើយពិបាកក្នុងការជ្រើសរើសសម្លៀកបំពាក់មែនដែរឬទេបញ្ហានេះឈប់បារម្ភទៅទៅនឹងខ្ញុំសូមណែនាំតទៅជាមួយនឹងតែកូរ៉េសំណក់រៀងដែលជាផលិតផលរបស់កូរ៉េដែលមានគុណភាពកម្រិត ISO ចា៎នេះណែចា៎នេះគឺជាប្រភេទជាតែកូរ៉េសំណក់រៀងសម្រាប់បុរសនិងសម្រាប់នារីចា៎ដែលមានអត្ថប្រយោជន៍ល្អខ្លាំងមែនទែនក្នុងការជ្រើសរើសសម្រាប់បងបងសម្រាប់ចិត្តទាំងអស់គ្នាដែលមានបញ្ហាលើសគីឡូលើសជាតិខ្លាំងចា៎ដែលមានជាតិពុលក្នុងក្នុងខ្លួនគឺជ្រើសរើសជាមួយនឹងតែកូរ៉េសម្រាប់រៀងនេះយកទៅញ៉ាំទៅគឺល្អខ្លាំងមែនទែនចា៎អត្ថប្រយោជន៍របស់វាគឺវាជួយបណ្ដេញជាតិពុលដែលលើសនៅក្នុងខ្លួនជួយការពារនៅជំងឺមហារីកជួយបញ្ចុះជាតិខ្លាញ់ដែលលើសហើយជាតិកាន់តែពិសេសនោះគឺมันមានផលប៉ះពាល់ដល់សុខភាពទេចា៎សម្រាប់ក្នុងការវិធីក្នុងការប្រើប្រាស់ក្នុងការញ៉ាំគឺបងប្អូនសំណួរចិត្តទាំងអស់គ្នាញ៉ាំមួយថ្ងៃបាន2កញ្ចប់ចា៎ញ៉ាំមួយថ្ងៃបាន2កញ្ចប់ព្រោះថានៅក្នុងមួយប្រអប់នេះគឺមាន20កញ្ចប់តូចៗអញ្ចឹងក្នុងមួយថ្ងៃញ៉ាំបាន2កញ្ចប់រយៈពេលតាមមួយសប្តាហ៍ឬក៏ញ៉ាំអស់តាមមួយប្រអប់នេះនឹងទទួលបានលទ្ធផលស្រកបានពី2គីឡូទៅ3គីឡូចា៎អញ្ចឹងសូមឈប់បារម្ភជាមួយនឹងបញ្ហាលើសគីឡូលើសជាខ្លាំងទៅចា៎ខាងក្រុមហ៊ុនមានបោះដុំនឹងរួចរាយសម្រាប់បងប្អូនសំណាក់ចិត្តទាំងអស់គ្នាមានចំណាប់អារម្មណ៍អាចទាក់ទងមកលេខទូរស័ព្ទ078 586 6778ដែលមានសេវាកម្មដឹកជូនទាំង25ខេត្តក្រុងដែរកិត្តិ័យទេ